នោះអូយបងប្អូនអើយសុបាយដល់ប្រមូលផលអាលឹកខ្លាំងមែនតើអាលឹកមួយផ្លែធំជាងមុខរបស់ខ្ញុំទៅទៀតកសិករស្រុកខ្ញុំលោកពូដែលនៅក្នុងភូមិគាត់ថាគាត់ធ្វើស្រែរាល់ឆ្នាំហ្នឹងក៏ប៉ុន្តែឆ្នាំមួយនោះគាត់សាក់លបងយកដីស្រែតនេពីការធ្វើស្រែគាត់សាក់ដាំអាលឹកវិញមានឯណាបានផលលើសពីការរំពឹងទុកសំខាន់ប្រើរយៈពេលតែ2ខែទេអាលឹកឡើងប្រព័ន្ធណានៃឲ្យបេះលក់មួយថ្ងៃចេញលក់មួយតលេថងឬក៏2តលេថងអីដែលសំខាន់គឺគាត់រកទីផ្សារខ្លួនឯងយកទៅដាក់លក់នៅផ្សារអ្នកចង់មកទិញរាយក៏បានទិញបោះដុំក៏បានដែរគឺគាត់លក់ទាំងអស់ហើយបើអាលឹកលឿងវិញល្អខ្លាំងបងប្អូនឲ្យរំផ្អែមកសិករឆ្លាតវៃមិនចាំបាច់ឲ្យគេដើរមកទិញដល់ចំការទេគឺគាត់យកមកលក់នៅលើទីផ្សារខ្លួនឯងបោះដុំក៏គាត់លក់រាយក៏គាត់លក់ដែរចាតែលក់រាយដូចខ្ញុំបញ្ជាក់ចឹងមានអាលឹកក្រហមផងមានអាលឹកលឿងផងតម្លៃកន្លែងគាត់លក់ធូរថ្លៃមែនតើដោយសារតែគាត់ដាំខ្លួនឯងហ្នឹងណាផ្អែមអូមិនដែរបងតើបងប្អូនឥឡូវទៅមើលដំណើរកំសាន្តទៅចំការអាលឹករបស់ខ្ញុំទាំងអស់គ្នាកំពុងទៅធ្វើដំណើរទៅហើយជីលើកខ្នងទំនប់ស្មានទៅផ្លូវគេស្រួលជីឡានទៅដល់មានឯណាចុងក្រោយឡានគ្មានទៅរួចទេឈប់កដាផ្លូវចេះសំណាងហើយឃើញម៉ូតូអ្នកនៅដាំស្រូវគេហ្នឹងទៅក៏ស្រែកសុំខ្ចីគាត់សុំជិះទៅចំការអាលឹកគាត់ក៏ឲ្យខ្ចីទៅនៅតាមស្រុកភូមិស្រុកស្រែជនបទចឹងឯងបងប្អូនអើយគេមិនប្រកាន់គ្នាទេចែករំលែកឲ្យខ្ចីម៉ូតូខ្ចីប្រុយហ្មងហើយផ្លូវដីខ្សាច់ផ្លូវវិវត្តចឹងបងប្អូនបើសិនជាមិនថ្នឹករឿងជិះម៉ូតូទេអាចនឹងដួលព្រុសញ៉ាំដីក៏ថាបានមិនយូរប្រហែលចឹងក៏បានមកដល់ចកាអាលឹកហើយយេចាយ៉នោះអីបងប្អូនចកាអាលឹកគេផ្ទៃដីធំដែរហ្នឹងណាហើយនេះគឺរោងចាំចំការទុកជ្រោកភ្លៀងជ្រោកអីដោយសារខែហ្នឹងភ្លៀងហើយនោះឃើញចាមានលោកពូគាត់កំពុងតែប្រមូលផលក៏ចោះទៅជួយបេះគាត់វឹបទៅហ្មងទៅហើយសួរគាត់ថាបេះប៉ុណ្ណាគាត់ថាយកអាណាធំបែងកាន់តែធំខ្លាំងគឺអាហ្នឹងហើយទុំហើយបើបេះអាទុយក៏បេះតែខ្លាចវាអត់តន់ទុំហើយពេលដើរនៅចកាអាលឹកគឺត្រូវតែមើលក្រៅមកអញ្ចឹងទេប្រយ័ត្នជន់ផ្លែអាលឹកគេនិយាយពីថាអាលឹកដូចគេយកមកបាចលើចំការហ្មងច្រើនមែនតើបងប្អូនអើយលោកខ្វាកចាប់បានមកពងបេះលើភ្លៀងអីគាត់ថាមកចូលជ្រោកភ្លៀងសិនអត់ឲ្យបេះទាំងភ្លៀងទេគាត់សវាយកតង់យកអីគ្របអាលឹកទៅហើយយើងក៏ចូលជ្រោកនៅកន្លែងរោងចាំចំការអូអ៊ីលសវាយហ្មងថ្ងៃហ្នឹងអាលឹកអ្នកបដាអ្នកពូញ៉ាំអាលឹកអ្នកបដានៅទីតាំងកកាត់សាបដាចំនួន100ម៉ែត្រខាងស្ដាំដែរខ្ញុំចូលចិត្តអាលឹកលឿងហ្នឹងបងប្អូននៅផ្សារគេលក់ថ្លៃអាលឹកលឿងគេថ្លឹងគីឡូ1គីឡូ4-5ពាន់កន្លែងខ្លះកាន់តែថ្លៃជាងនឹងទៀតតែកន្លែងលោកពូគាត់ដាំផ្ទាល់ទេក៏លក់1គីឡូតែ2000ទេហើយនេះឯងដែលជាម្ចាស់ចំការឈ្មោះគាត់ឈ្មោះលោកពូតូនពូដាំអាលឹកនេះយូរនៅពូដាំយូរហើយដាំរើឆ្នាំវិញដាក់ក្របដាំរយៈពេល2ខែបានផលអូចឹងអាលឹកហ្នឹងដាំតែ2ខែពូ2ខែនៅបានផល2ខែបានផលធំល្អដល់ហើយពូដាំនេះបានទិន្នផលច្រើននេះពូបើយើងធៀបជាមួយយើងធ្វើស្រែអីមួយណាចំណេញជាងរវាងធ្វើស្រែហើយដាំអាលឹកនេះដាំអាលឹកចំណេញជាងធ្វើស្រែចារាល់ថ្ងៃពូនៅធ្វើស្រែអត់ធ្វើចាតែប្រមូលផលរួចត្រូវដាក់ស្រូវហើយប្រមូលផលអស់រួចដាក់ស្រូវអញ្ចឹងដីដដែលតែពេលប្រមូលផលអាលឹកអស់យើងចាប់ផ្ដើមដាំស្រូវម្ដងបាទដល់ពេលផុតរដូវធ្វើស្រែយើងដាំអាលឹកម្ដងទៀតអូអញ្ចឹងឆ្លៀតនិយាយទៅដីហ្នឹងគឺជាប់រវល់ដាំរហូតមួយឆ្នាំដាំអាលឹកអាចបាន2ដងទៅ3ដងហើយដល់ដល់ស្រែមិនឈ្មោះអាលឹកអីគេពូការ៉ុតអានេះការ៉ុតអាលឹកការ៉ុតចុះពូយកពូជពីណាមកដែរការ៉ុតនេះទិញក្រឹបកញ្ចប់នៅទីផ្សារគេលក់ហើយពីថ្ងៃយើងប្រមូលផល2ខែបានវាអាចអស់បាទអូ2ខែ10ថ្ងៃហើយអាចអស់ហើយអញ្ចឹងបានប្រមូលផលយូរដែរបាទចាអញ្ចឹងបានន័យថាយើងលក់បានលុយរាល់ថ្ងៃខ្ទង់2ខែបាទចាហើយចុះអធិស្ឋានពូមួយថ្ងៃអាចលក់បានចំណូលប៉ុន្មានដែរចំណូលមួយកលេសថងឲ្យបាន30-50ម៉ឺនខ្លាំងណាស់ច្រើនណាពូមួយថ្ងៃ30-50ម៉ឺនហើយមួយថ្ងៃលក់អស់ប៉ុន្មានដែរណានោះអាច2កលេសថងថ្ងៃណានោះ1កលេសថងអូចាឥឡូវអង្គុយជជែកជាមួយពូបន្តិចទៅឥឡូវរាំងភ្លៀងល្មមគាត់ក៏ចាប់ផ្ដើមមកដើរបេះបន្ថែមទៀតហើយថ្ងៃនេះខ្ញុំមានបងស្រីម្នាក់នេះឈ្មោះគាត់ឈ្មោះបងខួយគាត់នាំខ្ញុំមកឯងបើសិនជាគាត់អត់នាំមកក៏រោចកាគេអត់ឃើញដែរកុំថាឡាយតែខ្ញុំបងខ្ញុំមកគាត់សុវ័យបេះដែរនិយាយទៅម្នាក់ធ្វើដូចអត់ស្គាល់អាលឹកចឹងទៅដល់ចកាអាលឹកនិយាយពីថាអកខិកខប់ខ្វាកហើយយើងដើរបេះរហូតតតែមើលវារៀងខ្សោះអស់អាធំអាទុំហើយទៅពូគាត់ប្រមូលដាក់ចូលទៅក្នុងតលេថងរបស់គាត់ហ្នឹង
ไอ้ยมวันนี้จังล้างชีแต่เลยทองแกได้กระไรแกนี่กระไรก้อยกระไรไปเชียร์ตายเยิกมันต่อดำน้าตะเบะอันลักปัวกระหอมมาดองจำกาแกมีนปีเซงขี้จำกาลักเลืองเซงจำกาลักกระหอมเซงกับดำลีขี้เตะให้นี่ตะเพียบไปยังชีตาจำกามวยจะได้บอมปอนใจให้ยมพลิกไปเจาะตีตั้งคือเนอประดาเนี่ยสกประดาเนี่ยดำมาบอมปอนลักทอมาเจียดสับซาขมิ้นเจียดกีมีเตให้เบอร์ซันจีบอมปอนจังยามาลักกอดคือไอติงนับซาประดาบ้านยังจีมาปีซิมริบดับซาประดายังจีมาตรังมาประสาทปฏิสรายแต่ได้ประสาทปฏิสรายนะบอมปอนฮุบซาประดาประหารเชียมาโรยมาแต่เป็นนกเนื้อข้างดำได้ยมมีดัดเล็กตัวเดือดซับในเลวีโตนั่งจุดรวยจุดสลายบอมปอนจังติงยามรีกับบ้านจังติงบอดดมโยตลุบันตอกับบ้านได้ไอตัวช่วยเลิกอะไรเกสมาตสราบอมปอนน้อยอุ้ยทงนนะโอ้ยทงนบ้าเก้ไม่เสียเต้เคยเกเลิกสราได้แต่ไปเลิกខ្លួនឯងមិនដឹងមកឡើងធ្ងន់ហ្មងបងប្អូនដែលសល់ដីស្រែដែលគាត់ធ្វើស្រែបានតែមករដូវកាលហើយនៅសល់ដីទនេទៀតចឹងអាចឆ្លៀតសាក់លបងដាំតាមលោកពូបានតែតតរៀនដាំណែបងប្អូនបើថាគ្រាន់តែយកគ្រាប់មកដាក់ដាំក្រែងមិនដោះដូចគេអីបើគេនៅវិញគឺល្អហើយសួរគាត់ទៅគាត់ប្រើតែជីអាចគោទេហើយក៏គ្មានស្រោចទឹកអីដែរតែគាត់អាសាចុះមកមើលគេមានវិធីថែទាំរបស់គេបងប្អូនអាចសាក់លបងដាំបានวันนี้ตะการกับลักกับបងប្អូនណែហេធម្មជាតិពេលដែលបេះលឹកហើយរៀងហាវដល់ទៅពេលហាវពូម្ចាស់ចំការថាមានអីញ៉ាំទៀតទៅចិត្តប្រមាណញ៉ាំក៏បានអញ្ចឹងចាំអីទៀតមកលាងដៃឲ្យស្អាតគេមានធុងទឹកសម្រាប់ដាក់លាងដៃហើយហាមាត់តាពីយោអាលឹកពេញចំការចង់បេះមួយណាក៏បានមកស្រឡាញ់នេះអីបងប្អូនកន្លែងដែលគាត់លក់នៅផ្សារបដាបងប្អូនមើលឲ្យហើយទៅហួសផ្សារបដាប្រហែលជា100ម៉ែត្រផ្លូវទៅប្រាសាទប្រទីសរ៉ាហើយនៅខាងស្ដាំដៃឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដែលខ្ញុំមានដាក់លើវីដេអូហ្នឹងក៏បានហើយហាងរបស់គាត់មានផ្លាកដាក់ខាងមុខនេះអាលឹកលឿងអាលឹកក្រហមអត់មានឈ្មោះអីទេអរគុណបងប្អូនដែលចូលចិត្តវីដេអូរបស់នាងខ្ញុំជម្រាបលាបាយបាយ